business model យើងអាចបកថារបៀបរកលុយ What is your business model មកថាអ្នកឯងរកលុយដល់របៀបណាbusiness model យើងអាចបកថារបៀបរកលុយ What is your business model មកថាអ្នកឯងរកលុយដល់របៀបណាអូខេ business មួយមួយគឺមាន model របស់វា business ទាំងអស់វាមានរៀងរបស់វាណាវាមានរៀងរបស់វា business នេះគឺយើងធ្វើ A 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 របៀបរកលុយវាគឺចូលតាមរយៈ B business មួយទៀតធ្វើ A B C D E F G H I J K free ទាំងអស់តែរបៀបចូលលុយវាចូលតាមអូខេ L M N O P យន្តទៅអញ្ចឹងអានេះសតាជាគំរូអាជីវកម្មសិតតែជា model អញ្ចឹងអ្វីដែលពួកយើងឃើញកន្លងមកយើងតែងតែឃើញ model មួយចំនួនយើងតែងអវ៉ាន់មកយកមកលក់អូខេវាជា model មួយយើងឃើញ model មួយទៀតគឺយើងបំពេញសេវាកម្មអ្វីមួយឲ្យគេវាជា model មួយយើងឃើញ model ឥឡូវទំនើបមែនតើណាដូចបងប្អូនឃើញដូចជា Facebook ណាឃើញរបៀប Facebook របស់គេគឺគេអត់មានអង្គុយផលិត content អីញ៉ៃអង្គុយផលិតតាំងតែងជារឿងខ្លីតែងជា video ថតរូបថតអីទេគឺគេបង្កើត platform មួយគេបង្កើតជាទម្រង់មួយហើយគេឲ្យបងប្អូនទាំងអស់គ្នាដែលជាអ្នកលេង Facebook ហ្នឹងតម្លាក់រូបទាំងអស់ហ្នឹងចូលទៅអញ្ចឹងវាទៅជាសង្គមមួយទៅអញ្ចឹងគេរកលុយតាមណាគេរកលុយតាមរយៈការផ្សាយពាណិជ្ជកម្មអីផ្សេងផ្សេងហ្នឹងទៅអញ្ចឹងអាហ្នឹងគឺយើងហៅថាជា model អញ្ចឹងថ្ងៃនេះយើងនិយាយអំពី business model ហ្នឹងតើរបៀបធ្វើរបៀបរកលុយឬក៏ផែនការអាជីវកម្មរបស់យើងនេះតើយើងគួរធ្វើវាយ៉ាងម៉េចខ្ញុំជឿថាបងប្អូនទាំងអស់គ្នានៅក្នុងនេះអូខេមិនតិចជាង 90% ទេសិតតែជាម្ចាស់ជីវកម្មទាំងអស់បាទសិតតែជាម្ចាស់ជីវកម្មហើយប្រហែលជា 10% ទៀតសិតតែអ្នកដែលកំពុងតែចង់បង្កើតអាជីវកម្មអញ្ចឹងវគ្គនេះគឺចំពោះអ្នកដែលចង់បង្កើតអាជីវកម្មក៏ដោយចំពោះអ្នកដែលកំពុងមានអាជីវកម្មក៏ដោយគឺអាចយកទៅប្រើបានទាំងអស់អាចយកទៅប្រើបានទាំងអស់ business model canvas នេះវាល្អមួយគឺយើងអាចប្រើបានទាំងbusiness តូចទាំង business ធំគឺយើងអាចយកទៅប្រើបានដូចគ្នាបាទអញ្ចឹងថ្ងៃនេះមុនពេលដែលខ្ញុំអាចបានលំអិតទៅលើតា canvas ហ្នឹងអូខេបញ្យលទាំងអស់ទេដែលសារទាំងអស់វាមាន9ចំណុចធំធំអញ្ចឹងយើងមានពេលវេលាជាមួយគ្នា7សប្តាហ៍នៅក្នុងនោះយើងនឹងបែងចែកជាមួយនឹងគ្រូមុនណាដែលគាត់នៅប្រទេសកូរ៉េដើម្បីសហការគ្នា present ម្ដងមកថតពីម្ដងថតពីជូនបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះខ្ញុំសង្ឃឹមនិយាយអ្វីដែលជា overall room អ្វីទៅជាកំណត់រួមរបស់ម្ចាស់អាជីវកម្មទាំងអស់បាទមែនតើទៅបងប្អូនអរគ្នាធ្លាប់ឮហើយពី businessman អូខេបាទឬក៏ business peopleឬក៏ businessman ជាមួយនឹង entrepreneur អូខេបើយើងនិយាយអំពី businessman ជាមួយនឹង entrepreneur យើងបកភាសាខ្មែរយើងបកថាម្ចាស់អាជីវកម្មអ្នករកស៊ីអូខេបាទម្ចាស់អាជីវកម្មអ្នករកស៊ីឬក៏សហគ្រិនភាពអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនអស់គ្នាបែងចែកអំពីនឹងឲ្យយល់មែនតើរាល់អ្នកដែលធ្វើអាជីវកម្មទាំងអស់អាជីវករទាំងអស់អូខេមិនមែនសុទ្ធតែជា business people ឬក៏ businessman ទេអូខេតំបងជំនាន់មុនប្រើ business people businessman ដល់ពេលកុំឲ្យថាលំអៀងទៅខាងបរោះពេកអញ្ចឹងគេប្រើពាក្យ business people អូខេបាទអញ្ចឹងបើយើងនិយាយពី business people អូខេឬក៏ម្ចាស់អាជីវកម្មឬក៏ business owner ជាមួយនឹង entrepreneurship ពីនេះគឺមានភាពខុសគ្នាស្រឡះអូខេបាទដោយសារម្ចាស់អាជីវកម្មគឺគាត់គ្រាន់តែមានអាជីវកម្មមួយគាត់ឃើញគេធ្វើអីគាត់អាចធ្វើអញ្ចឹងដែរគាត់ធ្វើដូចគេអត់មានលក្ខណៈពិសេសអីទាំងអស់អត់មានគុណតម្លៃអីទាំងអស់គាត់គ្រាន់តែធ្វើដូចគេដែរហ្នឹងយើងហៅថាយើងជាម្ចាស់អាជីវកម្មតែបើសិនយើងជា entrepreneur យើងជាសហគ្រិនយើងជាសហគ្រិនបានថាយើងមានកំណត់ព្រួយផ្ដើមច្រើនយើងមានកំណត់ច្នៃប្រឌិតច្រើនជួនកាល business យើងដូចគ្នាមែនគេហៅ same same មែន but different ដូចគ្នាមែនប៉ុន្តែយើងមានភាពខុសគ្នានៅក្នុងហ្នឹងបាទហាងកាហ្វេហាងកាទៀវមួយជួរហ្នឹង10ហាងដូចគ្នាមែនហាងយើងគឺអត់ដូចហាងដតីទេយើងមានលក្ខណៈពិសេសរបស់យើងអញ្ចឹងទាមទារការដែលយើងមានកំណត់ប្រដូចផ្ដើមអូខេកំណត់ច្នៃប្រឌិតកំណត់ធ្វើអ្វីមួយដែលប្លែកក្នុងន័យល្អនឹងហើយគឺជាភាពគេហៅសហគ្រិនភាពអញ្ចឹងដូច្នេះដើម្បីឲ្យបងប្អូនអភិវឌ្ឍអាជីវកម្មរបស់យើងរាល់ថ្ងៃឲ្យកាន់តែរីកចម្រើនឲ្យកាន់តែល្អទៀតបងប្អូនត្រូវតែសួរខ្លួនឯងតើតើយើងជាសហគ្រិនភាពឬជាសហគ្រិនឬក៏យើងគ្រាន់តែជាម្ចាស់អាជីវកម្មធម្មតាធម្មតាបើយើងជាម្ចាស់អាជីវកម្មធម្មតាធម្មតាមិនមែនជាកំហុសរបស់យើងទេហើយក៏មិនមែនជាបញ្ហាចោតហើយក៏មិនមែនជាកត្តាកំណត់ថាយើងបរាជ័យឬក៏ជោគជ័យដែរគាត់ថាបើសិនយើងជាម្ចាស់អាជីវកម្មធម្មតាបានន័យថាដូចហ្គេមមួយអញ្ចឹងយើងគ្រាន់តែញាក់ play game ហ្នឹងឯងហ្គេមហ្នឹងគេមានយើងគ្រាន់តែចូលរួមទៅលេងជាមួយគេអញ្ចឹងយើងជាម្ចាស់អាជីវកម្មធម្មតាបើយើងជា entrepreneur យើងជាសហគ្រិនភាពបានន័យថាយើងជាអ្នកបង្កើតហ្គេមហ្នឹងហ្មងយើងបង្កើតហ្គេមហ្នឹងឲ្យគេលេងហ្មង